laptop មួយនេះអាចឲ្យយើងធ្វើការ scan មុខនិងកាយដៃដើម្បីដោះសោបានព្រោះបើតើវាមានរូបរាងតូចប៉ុន្មានប៉ុន្តែវាត្រូវបានបំពាក់ឡើងដោយ GPU RTX 5680G ចង់ដឹងថាវាមានលក្ខណៈពិសេសឬមិនខ្លះយើងមកតាមដានទាំងអស់គ្នាចុះនៅអបណ្ដោយថា MSI នៅក្នុងមួយឆ្នាំគឺមានការបញ្ចេញជាមួយ laptop series ផ្សេងៗគ្នាច្រើន model មែនតើបើសិនជាបងប្អូនចង់មើលទិញ laptop អីខ្ញុំគិតថានៅអននេះអាចមកតាមដាន channel ខ្ញុំនៅក្នុងអំឡុងប្រហែលខែនេះគឺខ្ញុំមាន laptop ច្រើន model របស់ MSI ដើម្បីជួយការ review មែនតើដែលសិតតែជា model ថ្មីៗរបស់ MSI នៅក្នុងឆ្នាំ2021នេះតែម្ដងហើយ model នៅក្នុង Miami គឺជាបពួកដែលយើងហៅថាStere series ញ៉ៅបានដល់ថា MSI មានប្រភេទ series ផ្សេងចាំខ្ញុំ review សំដៅគ្រប់ model របស់ MSI យ៉ាងដល់ហើយយក the best model ដែលនៅក្នុង series មួយយកមកធ្វើតាមហានជូននៅនេះ just like នៅជា model មួយនេះគឺវាជាប្រភេទ Steer series វាគឺជាប្រភេទប្រពួក model ដែលយើងសម្គាល់ហៅថា MSI ធ្វើយ៉ាងម៉េចឲ្យវាមានរូបរាងស្ទូចស្ដើងហើយកម្លាំងរបស់វាគឺខ្លាំងដែលយើងហៅថាដែលពាក្យយើងតែងតែហៅថាតូចមែនតែវាខ្លឹមអញ្ចឹងគឺ model មួយនេះឯងនិយាយទៅវារបស់ទាំងអស់នេះវាអាចនឹងស័ក្តិសមសម្រាប់អ្នកទាំងអស់នេះអ្នកដែលចូលចិត្តទៅធ្វើដំណើរទៅកាន់គ្រប់ទីកន្លែងជាពិសេសអ្នកដែលមានការងារជាមួយនឹងការមានញាក់ជាមួយនឹងការចេញទៅខាងឆ្នចូល model នេះគឺវាធ្វើមកចាំដល់ហេតុអីអាចថាវាស្រាលវាតូចវាស្ដាលតែកម្លាំងវាខ្លាំងហើយវាមកវាគឺវាសាមញ្ញមែនតើប៉ុន្តែរូបឃ្លីនយ៉ាមួយនេះគឺមានគេយើងហៅវាថាជា Steel 16 Studio A13V ដែលវាមាន2ពណ៌សម្រាប់ Binance World Capture Group ដែលពណ៌វាគឺមួយគេហៅថា Offshore White ដែលពណ៌ Offshore White នេះគឺនៅខាងមុខអ្នកនរនេះនេះគឺជាពណ៌សហ្នឹងវាមិនមែនជាពណ៌សចំទេវាជាពណ៌សដែលលាយឡំជាមួយនឹងគេហៅថាពណ៌ស្វាយបន្តិចដែលអាចមើលអាពណ៌របស់វាមួយទៀតហ្នឹងគឺស្វាយងមៅនៅអញមើលឃើញនៅពេលដែលយើងនៅកន្លែងងាត់ទៅវាវាណូលវាថាពណ៌ហ្នឹងគឺវាមាន2ពណ៌អញ្ចឹងវាលយមែនតើសារតែសេរីខ្ញុំខ້ອຍមកនេះគឺ laptop ជាធ្វើរបៀបការ design ពណ៌វាទៅជា2ពណ៌ដូចយើងធ្វើមើលឡានគេមានបិទឡានបិទចេញ2ពណ៌អញ្ចឹងអ្នកនរគ្នាហើយពណ៌មួយទៀតដែលយើងហៅថា star blue ដែលយើងមើលធម្មតាយើងគិតថាវាពណ៌ខ្មៅតែតាមពិតវាជា star blue វាគឺជាពណ៌ខៀវបែបក្រមៅតែយើងមើលឃើញទៅវារៀងខ្មៅយេអញ្ចឹងវាចេញពី2ពណ៌ដែរយេ2 model ហ្នឹងគឺមាន2ពណ៌ដូចគ្នាយេហើយ laptop មួយនេះគឺការ design មកវាគឺវាធ្វើសម្រាប់គេហៅថា gaming 1 reaction 2និងការងារទូទៅដែលហៅថា professional work សម្រាប់អ្នកដែលនោះអ្នកដែលនេះដែលស្ថិតនៅក្នុង3ចំណុចនេះគឺអាចពិចារណាទៅលើវាបាទយេហើយតែមកខ្ញុំនិយាយថាវាស្មើដោយសារតែ laptop ហ្នឹងគឺកម្រាស់របស់វាគឺអត់ដល់20មីលីម៉ែត្រដែលវាមានកម្រាស់9.95មីលីម៉ែត្រចង់លើកវាស្ដៅមែនតើនៅអង់គ្លេសដែរគឺកម្រាស់ប៉ុនមីលីម៉ែត្រខ្ញុំទីហើយសម្រាប់ទម្ងន់មកវាគឺធំតែ2គីឡូក្រាមឯងណៃខ្ញុំអាចលើកវាបានយ៉ាងងាយជាក់ស្ដែងខ្ញុំបានយកវាទៅតេស្តជាមួយយ៉ាងនេះបានបបៃណានយកវាខាត់វីដេអូកាត់អីបានច្រើនណៃចាំតិចទៀតពេលដល់ឃើញវីដេអូ keyboard របស់វា keyboard របស់វានៅឃើញចឹងមែនមិនដែរតាមប៉ិត keyboard របស់វាគេហៅថា per key RGBពាក្យថា per key RGB វាមានន័យថាគ្រាប់ចុចរបស់វាមួយមួយទៀតស្បតែមានប្រកប RGB ទាំងអស់យើងអាចធ្វើការ customize ទៅកាន់គ្រាប់ចុចរបស់វានីមួយមួយបានដែលគ្រាប់ចុចរបស់វានេះគឺត្រូវបានថតប្រដាក់ឡើងដោយក្រុមហ៊ុន Steersery ផ្ទាល់ចាំបើសិនជាអ្នកទាំងអស់នេះជាគេហៅថាជា fan របស់ Steersery ដូចខ្ញុំអីយ៉ាងខ្ញុំប្រកាសខ្ញុំប្រយោគរបស់ Steersery ចាំវាត្រូវមកមួយគ្នាដោយសារតែរបស់នេះគឺវាអា keyboard នេះគឺវាប្រដាក់ឡើងដោយ Steersery ដែរចឹងដើម្បី customize ទៅលើ keyboard ហ្នឹងយើងអាច download software របស់ Steersery មកយកមក customize ទៅលើ keyboard ហ្នឹងបើយើងអត់ជ្រួតយើង customize ខ្លួនវាលេងតាម key មួយមួយព្រោះវាជាប្រភេទ per key RGB ចាំវា set ណៃហើយបើយើងមានប្រដាប់ផ្សេងផ្សេងដែលជារបស់ Steersery ក៏យើងអាចយកមក optimize តាមរយៈ laptop នេះបានដែរដោយសារតែ MSI របស់ Steersery បានធ្វើការសហការគ្នាចឹងខ្ញុំខ្ញុំពិតជាពេញចិត្តមែនតើនៅពេលដែលប្រដាប់មួយចេះអខប្រជាមួយនឹងក្រុមហ៊ុនផ្សេងទៀតដើម្បីយកបច្ចុប្បន្នចូលគ្នាវាធ្វើឲ្យអាប្រដាប់មួយនោះវាកាន់តែ powerful ខ្លាំងទៀតហើយអេក្រង់មួយនេះគឺជាទូទៅអេក្រង់ធម្មតាគឺ 16.9 ប៉ុន្តែអេក្រង់មួយនេះគឺ 16.0 ដែលយើងហៅថាវាគឺជា golden ratio display មួយដែលវាមាន refresh rate រហូតដល់240Hz ទៅណោះនេះចាំមកដែរពួកនេះគឺមាន
វាមាន14អ៊ីងវាមាន15អ៊ីង16អ៊ីងនិង12អ៊ីងខ្លះនៅក្នុងឡាយនេះគឺ16អ៊ីងខ្ញុំគិតថាមួយនេះគឺ best recommend សម្រាប់អ្នកនរគ្នាអាចថាវាកំហុសមកវាមើលទៅវាវាវាមកតូចវាមិនធំយេ16វាល្មមឈាម record margin 15អ៊ីងហើយសម្រាប់ webcam មកវានៅបានដឹងហើយបើយើងមើលផ្ទៃខាងលើ webcam មកវាមានជាគេហៅថា privacy protection ដែលសម្រាប់អ្នកដែលគាត់ប្រើ laptop គាត់ផ្លាច់គេ hack ចឹងណាស់បាត់បាត់ដល់នៅខាងលើរកបានទៅវាវាលំរុញបាត់ទៅចាន់ webcam មកអ្នកនរគ្នាដែលខ្ញុំបានដាក់នៅក្នុង video ហ្នឹងពេលដែលយើងរុញបាត់ទៅគឺវានឹងការពារនៅ privacy របស់យើងដែរពេលមានគេ hack ចូលវាអាចមើល webcam នេះឃើញពោធម្មតាខ្ញុំឃើញគ្នាយើងមួយចំនួនគាត់ជាស្កប់បាត់លឿនអាចតែសារតែអ្នកនរនេះទេតាមមកសក្តិបាត់គាត់ធ្លាប់មាន video មួយដែលគេ review គាត់គាត់តែនាំឲ្យគេបាត់ស្កប់លើ webcam នោះដែរសារតែវាអាចគួរបានទេបើយើងអត់ខលយើងគួរតែមានបន្ទប់មួយបាត់ so modest ដែលគាត់ប្រាប់ MSI គឺបានកាប់ទៅលើហ្នឹងមែនតើតែគាត់ធ្វើបន្ទប់មួយសម្រាប់ឲ្យយើងបាត់ហ្មងចាំវាអត់ចាំបាយយើងយកស្កប់បាត់ពីព្រោះទៅវាស្អាតដែរចាំយើងអាចប្រើនៅបានយ៉ាអ្វីដែលពិសេសជាមួយនឹង webcam មួយហ្នឹងគឺវាអាចធ្វើការ scan មុខយើងបានទៀតនៅពេលដែលយើងប្រើ Windows 11នេះចង់ដោះសារវាក៏យើងអាចយក webcam មួយហ្នឹងមក scan មុខយើងបានដែរវាមានមុខងារថ្មីមួយដែលយើងហៅថាជា face detection សម្រាប់ចាប់ទៅមុខរបស់យើងបានយើងអាចបើក laptop មកវាគ្រាន់តែឃើញមុខយើងវានឹង unlock ចូលទៅក្នុង Windows យើងមកចង់សូកវា special ហើយមកយើងវា touchpad មកវានៅក្នុងនេះ touchpad មកវាគឺវាស្រួលចុចផ្សាយធម្មតា laptop ខ្លះបើយើងមិនឃើញណាកំណាញ់នៅក្នុងការធ្វើ touchpad ហ្នឹងឲ្យវាតោះ fancy special តែខ្ញុំគិតថាអាកន្លែងនេះគឺវាសល special តែបើគួរតែបាន touchpad in thumb ទៅក៏យើងស្រួលចុចតែយកចាំបាច់ទៅប្រើ mouse time so អា model មួយនេះគឺវាល្បីមែនតើខ្ញុំបានឃើញ touchpad របស់វាគេវាប្រិចធំជាងមុនអញ្ចឹងងាយស្រួលយើងធ្វើការ touch ហើយក៏វា design មកគឺវាស័ក្តិសមនឹងយើងរបស់វាដែលយើងមើលទៅគឺវាស្រស់ស្អាតណាស់ដែលវាពិតជាគួរតែទាញមែនតើជាពិសេសជាមួយនឹងពណ៌របស់វាដែលវាលេចឡើងចេញជាពីពណ៌សំខាន់នៅចិត្ត touchpad មកថាដើមហ្នឹងអមិនឃើញកន្លែង4ជ្រុងមួយ4ជ្រុងហ្នឹងគឺជាកន្លែងសម្រាប់ scan គេដៃរបស់យើងបើយើងអត់ចង់detection ជាមួយនឹងមុខរបស់យើងឲ្យមកដោះយើងអាច scan តាមរយៈកាយដៃហ្នឹងក៏យើងអាចដោះបានដែរវាក៏តាមដែរយ៉ាសោះខ្ញុំមកយកមកពី spec របស់វាសិនដែល laptop នេះ spec របស់វាគឺវាបំពាក់ឡានដោយ CPU Core i7 ជំនាន់នេះ13 RAM 16GB DDR5 5200ណាយវាអាចដាក់បានដល់ទៅ 64GB បើអ្នកចង់ធ្វើការ update ប៉ុន្តែវាមាន the piece slot ទេចឹងតើយើងដូរវាយ៉ាហើយ SSD របស់វាគឺមកតែ PCIe តើបើអ្នកចង់ update វាដល់ពីតែអ្នកត្រូវតែថែមលុយអាចនឹងថែមបន្តិចតូចទេព្រោះតម្លៃរបស់វាសម្រាប់មកតែគឺ1499សម្រាប់យកពីតែគឺ2079យ៉ាហើយសម្រាប់ VGA មកវាគឺបំពាក់ឡើងដោយ RTX 4060ចឹងវាសេរីខោអីស្អីមកសម្រាប់CPU របស់វាគឺវាកប់មែនតើយើងទៅមើលពីបាតខាងក្រោមរបស់វា laptop នេះវាសម្រាប់បំពាក់ឡើងដោយជាហាប្រភេទដែលយើងហៅថា color boot fight ជាមួយនឹង healthy ណែប្រហែល2នឹងគឺវាមានទន្ទឹមនឹងក្នុងការបង្កើតជាអំឡានត្រជាក់សម្រាប់ម៉ាស៊ីនរបស់យើងហើយវានឹងបាញ់ចំហាយក្តៅចេញតាមចំហៀងជំនាញ laptop ឡើងវិញ so វាធ្វើដំណើរការ laptop នោះគឺប្រព័ន្ធมันបានល្អមែនណាស់បាន JB Wi-Fi របស់វានេះអត់ហ៊ានមិនញ៉ាំចង់និយាយទៀតដល់ស្ថានភាព laptop ជំនាន់ហើយគឺ Wi-Fi របស់វាគឺវាដាក់មកសិន Wi-Fi 6ទាំងអស់ដែលជា Wi-Fi ជំនាន់ចុងក្រោយជួយឲ្យចាប់ Wi-Fi បានឆ្ងាយបានលឿនមែនណាស់ចំពោះថ្មរបស់វាគឺ99 watt mount របស់វាមានរូបរាងតូចតែ speaker របស់វាមួយនេះគឺមានដល់តែ6ទៅចូលវិញ្ញាណតែ speaker គឺអាចមើលអាចស្ដាប់វាបានសំឡេងមកវាគឺអាចទទួលយកបានខ្ញុំគិតថាល្អមែនទែន MSI នៅស្រីកុយកុយចាប់ដាប់ improve the speaker so we are the bachelor ហើយមានមកវាមានបច្ចេកវិទ្យាជាមួយនឹង MSI center បើយើងមាន speaker សាក់ហើយយើងអាចដាក់ពីក្រោយខ្នងយើងបានក៏វាអាចបង្កើតជា surround sound បានដែរ so កន្លែងហ្នឹងគឺខ្ញុំសរសើរពីការពិវត្តរបស់ MSI គឺល្អមែនទែនចង់និយាយមើលរបស់ Game Spy Always មានដូចជា run down network 1 run HDMI 1 run micro SD 1និង run USB budget B channel type C ចំនួន1ចំពោះ run ខាងស្ដាំមកវាគឺមានដូចជា run power jack សម្រាប់ដោតសាកថ្ម run USB budget B channel type A ចំនួន1 run Thunderbolt 4 1វាចង់ធ្វើការសាកស្ព័រទៅកាន់ទូរស័ព្ទពីកាន់ណៃឬមកកាន់ទូរស័ព្ទពី PC ក៏អាចប្រើបានដែរលឿនដែរជាមួយនឹង run audio combo jack ចំនួន1រឿងមួយដែលអ្នកអានគេថើដឹងនៅពេលដែលទិញ laptop MSI ថ្មីនឹងចង់ recommend ដល់អ្នកអានថើតែធ្វើការ
ខ្ញុំមិនទាន់បើកវាហើយយើងតែធ្វើ roll យើងតែដោតថ្មសិនដោតថ្មវាសាក់វាចោលអាចនឹងមកស្ទុះឬមួយក៏ថ្មីថ្មីក៏បានដែរបន្ទាប់មកចាំយើងធ្វើការបើកវាដើម្បីនេះគឺជាវិធីសាស្ត្រនៅក្នុងការ disable មុខងារមួយដែលមានឈ្មោះថា shipping mode ដែលមុខងារនេះគឺត្រូវបានតម្លើងមកពីរោងចក្រស្រាក់តែម្ដងបើតាមខ្ញុំដឹងដែលគេដាក់មកគឺដើម្បីកាត់បន្ថយនឹងបတ်មុខងារផ្សេងៗនៅក្នុង laptop ហ្នឹងនៅពេលដែលគេយក laptop ហ្នឹងឆ្លងកាបទៅដើម្បីដាក់យកដំណាក់លក់ទៅចែកចាយតាមប្រទេសផ្សេងៗដូចជាយើងមកដល់ចូលមកខ្មែរមកអីចឹងទៅអញ្ចឹងវាធ្វើ laptop ហ្នឹងវាអាចកាន់ថ្មបានយូរចឹងណាវាងាយឲ្យអស់ថ្មនៅនេះពេលដែលភ្ញៀវប្រទេសនេះប្រកាសបើកវាចឹងចឹងយ៉ាចឹងនេះទៅដល់ថ្មហើយមិនយើងបើកវាបាន laptop មួយហ្នឹងវានឹងចាប់ដើមធ្វើការ disable មុខងារ shipping mode ហ្នឹងហើយវានឹងចាប់ដើមធ្វើការ update ទៅជាមួយនឹង Windows ជាមួយនឹង BIOS របស់វាតាមតម្រូវការដែលយើងចង់បានវានឹង update ឡើងមកឲ្យយើងតែម្ដងយ៉ាចឹងជាចុងបញ្ចប់តាមមានន័យច្រើនទេសម្រាប់ model មួយនេះខ្ញុំគិតថាគួរតែ recommend ដោយការណែនាំនេះដែរហើយតែតម្លៃរបស់វាក៏វាគួរតែខ្ញុំគិតថា performance របស់នេះគឺវាស័ក្តិសមនឹងតម្លៃមួយនឹងមែនតើដែលអ្នកអាចធ្វើការយកទៅពិចារណាបានសម្រាប់មួយនេះសម្រាប់អ្នកដែលគាត់ចង់បានរូបរាងរបៀបថាវាមើលទៅវាបាត់ professional វា look clean ជា free actor ឬមួយក៏អ្នកអាចជា gamer ឬមួយក៏អ្នកអាចជា professional worker អ្នកអាចធ្វើការពិចារណាលើ model នេះបានជា prestige ដែលតម្លៃរបស់វាគឺ1999ដល់2079 yeah អាមួយគឺទំហំ HD មួយតេអាមួយទៀតគឺទំហំ HD 2តេអា2079ចឹងលោកមុំយក2079នៅក្បាលនេះមានពីតែមកបាច់ក្បាលនេះអស់នេះបងប្អូនអាចរកជាវាបាននៅតាមបណ្ដាហាងកុំព្យូទ័រផ្សេងផ្សេងដែលមានដៃគូសហការជាមួយនឹង MSI ទៅជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ